ខ្ញុំនឹងដាក់ពាក្យបណ្ដឹងបន្ថែមទៀតពីលើអំពើហិង្សាមកលើខ្ញុំរាប់ខែឆ្នាំខ្ញុំមានវីដេអូចំពោះតាងខ្ញុំមានរូបច្រើនខ្ញុំនឹងដាក់ពាក្យបណ្ដឹងនឹងបន្ថែមទៀតដែលគាត់ប្រើអំពើហិង្សាចំពោះខ្ញុំរាប់ខែឆ្នាំគាត់ជាម្ចាស់ក្រុមហ៊ុនមួយនាំចូលផ្ដាច់មុខពីប្រទេសកូរ៉េផលិតផលប៉ូលីឡានប៉ូលីម៉ូតូសម្រាប់ឯជើងកុងការូអីហ្នឹងណាគឺមានច្រើនផលិតផលមានសពគ្រប់គាត់មិនអត់ 50,000 បងឲ្យខ្ញុំទេតែគាត់ឃើញខ្ញុំក្បាលមួយម្នាក់ឯងមិនអាចតតាំងនឹងគាត់បានមកនេះឈប់យកលុយបងរំលោះយក 50,000 តែម្ដងចង់ប្រាប់ផ្ទះតារាហើយបញ្ចប់ឃ្លីបវីដេអូឈប់ផ្សាយឈប់អីទាំងអស់ឈប់រំលឹកឈ្មោះខ្ញុំយកលុយបង្កើតមុខរបររបស់ខ្ញុំផ្សេងឈប់រំលឹកឈ្មោះខាងនឹងទីដែរបាទលោកនានាកញ្ញាកទីគោរពបានរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងជីវិតឯកជនរបស់តារាសម្ដែងតួអង្គម្ដាយគឺអ្នកស្រីសចន្ទនីកំពុងតែក្តៅកគុកនៅក្នុងសង្គម Facebook បន្ទាប់ពីអ្នកស្រីក៏ដូចជាអតីតស្វាមីរបស់អ្នកស្រីបានចូលខ្លួនមកសម្ភាសជាហោហែពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់អ្នកទាំងពីរដោយឡែកនៅក្នុងថ្ងៃនេះគឺអ្នកស្រីសចន្ទនីក៏បានមកដល់ផ្ទះតារា TV សាជាថ្មីម្ដងទៀតបន្ទាប់ពីអតីតស្វាមីរបស់លោកស្រីគឺលោកហេតខុយបានចូលខ្លួនមកបំភ្លឺនៅចំណុចមួយចំនួនហើយធ្វើឲ្យលោកស្រីមិនអស់ចិត្តនឹងគិតថានៅតែមានរឿងអយុត្តិធម៌សម្រាប់ខ្លួនឯងដូច្នេះចង់ដឹងថាតើនៅក្នុងឃ្លីបមួយនេះតើលោកស្រីនឹងលើកឡើងនូវអ្វីខ្លះពាក់ព័ន្ធជាមួយនឹងអតីតស្វាមីក៏ដូចជាពាក់ព័ន្ធជាមួយនឹងភរិយាក្រៃរបស់ស្វាមីនោះសូមរីករាយទស្សនាជាមួយនឹងកិច្ចសម្ភាសពីផ្ទះតារា TV ដូចតទៅមួយលេង BUT នាំចូលដាច់មុខសាប៊ូកក់សក់ EGG 2កូរ៉េផលិតផលថែរក្សាសម្រស់ ML7 និង MM Queen AK7 ជាជម្រើសនៃសម្រស់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ HSKL ជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងម៉ាក KKH និងផលិតផលសុទ្ធសុទ្ធជាច្រើនផ្សេងទៀតមកពីកូរ៉េអបេតងថែនសាយូជីក៏មានរសជាតិថ្មីមួយទៀតគឺ Blackin Yogurt រសជាតិកាន់តែអស្ចារ្យសុភា Skin Care អាយកទេព្យាបាលមុខមុនមុខយំមុខអាចរុយនិងស្នាមផ្លែអាន់គ្រីតឡុនមានលក់ឈុតមុខ 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin ម៉ានុតគុតគងហូលផាមួងខ្មែរគ្រប់ប្រភេទចង់បានអាហារគ្មានជាតិគីមីផលិតផលខ្មែរផ្លែឈើស្រស់ស្រស់សូមចូលទៅកាន់ Page ផ្សារធម្មជាតិ24ផលិតផលធម្មជាតិ ONM អ្នកឯកទេសព្យាបាលគ្រប់បញ្ហាស្បែកមុខបនសាបជាតិគីមីជួយចិញ្ចឹមនិងបំប៉នស្បែកមុខធ្វើឲ្យមុខសរម៉ត់ថ្លារលោងក្មេងជាងវ័យបាទជំរាបសួរបងស្រីបាទជំរាបសួរបាទចាជំរាបសួរបងស្រីការបង្ហាញខ្លួនរបស់បងស្រីនៅក្នុងឃ្លីបផ្ទះតារា TV នៅក្នុងលើកនេះតើបងស្រីយល់ថាមានចំណុចណាដែលបងស្រីមិនមានការអស់ចិត្តក៏ដូចជាគិតថាមិនអាចទទួលយកបានពាក់ព័ន្ធជាមួយនឹងការបកស្រាយរបស់អតីតស្វាមីរបស់បងស្រីគឺលោកហេទឹកហុយដែលបានមកបំភ្លឺនៅក្នុងផ្ទះតារាកាលពីវីដេអូឃ្លីបមុននោះបាទបងមិនសុខចិត្តរឿងថាមកបកឃ្លីបទី3នេះបកស្រាយនៅឃ្លីបទី3នេះគឺថាលុយ 50,000 ដែលគាត់ថាឲ្យមកយើងចែកឲ្យយើងហ្នឹងគាត់យកក្រុមហ៊ុនយើងយក 50,000 ដែរចេញប៉ុន្តែយកក្រុមហ៊ុនហ្នឹងត្រូវរាប់ទទួលចិញ្ចឹមកូនលាការឲ្យទទួលចិញ្ចឹមកូនគាត់មានភារកិច្ចត្រូវបង់រំលោះផ្ទះបង់សាលាឲ្យកូនបង់អាហារកិច្ច 1,000 ដុល្លារតលាការកាត់ឲ្យហ្នឹងខ្ញុំយកតែ 50,000 ព្រោះអីគាត់លាការកាត់ឲ្យត្រូវឲ្យគាត់យកក្រុមហ៊ុនអញ្ចឹងកតបកិច្ចរបស់គាត់ត្រូវទទួលខុសត្រូវលើកូនរៀនលើអ្វីៗទាំងលួសផ្ទះលួសអីកូននៅនេះគឺរហូតបាទពួកគាត់យកក្រុមហ៊ុនទៅហើយ 50,000 ហ្នឹងណាបងសំណុំពោគាត់យូរហើយថាកុំឲ្យចូលលុយបងឯងនិយាយថាទៅលួសផ្ទះឲ្យកូនបាទសុំឲ្យនៅមូលបាទមុនដំបូងបងបង្កើត ABA មុនដំបូងមកថាសុបាយចិត្តណាកើតបាន ABA មួយឆ្នាំកន្លះហើយមុនការកូនទី1បាទមកថាបងទេទៅគេសុបាយចិត្តណាក្នុងផ្ទះគេគេអញ្ចឹងទេទៅថាបងអាឡូមិនមានកែខ្ញុំទៅបង្កើត ABA លើកទី1បង្កើតមុនបងបងឯងឲ្យលុយអា 50,000 ខ្ញុំអាលុយលេងគ្នាហ្នឹងណាព្រោះលេងដាច់ហើយបាទឲ្យ 3,000 មកដាក់ទ្រព្យបាត់ដើម្បីហេងហេងនិយាយស្រួលណាបាទដល់គាត់ថាឲ្យយក 3,000 ឯងអញដឹងថាឯងនាងឯងទៅរស់ស៊ីជាមួយអាណាថាកបងនេះយកលុយដើមទុនហ្នឹងទៅរោស៊ីដាក់កុនលខោនបកកុនបកកោនអញ្ចឹងគាត់ចោតរហូត 3,000 ដុល្លារគេថាជាបចោយើងអញ្ចឹងអត់អីមិនបាច់ឲ្យ 3,000 តែ 1,000 ក៏បានដែរមួយខែលុះខ្ញុំមក 50,000 ហ្នឹងណាបាទគាត់អត់ឲ្យដល់ពេលគេតាំងពេកឆ្លោះជេរមួយចុយម្រាយជេរអីអញ្ចឹងទៅប៉ិនជេរមួយចុយម្រាយថ្ងៃយកទៅចាយខុសខ្ទង់ថ្ងៃម្ដងចេះសំឯងចាយរហូតចោតតែអញ្ចឹងអញ្ចឹង500ក៏បានដែរ 50,000 ណាអត់បានរហូតដល់ឡូវអត់បានទេអញ្ចឹងហើយបងដាច់ចិត្តមកផ្ទះតារាដើម្បីបញ្ចេញឃ្លីបទី1បាទអយុធធរស្រោស្រែកយក
รคอายุทอปรุกวัดเคยบ้องกบ้ามุ้ยมันไอ้บ้ากําปรีกบ้ามุ้ยมันไอ้อันมีน่าช่วยเต้ต่อตังมันไอ้หัวไงต่อตังมันไอ้เต้คนโกยอาเฮียนนี่มีอะไรไปช้างไงปรวยវាធ្វើការជាមួយប៉ាវាថាប៉ានឹងចិញ្ចឹមពួកវាវាឲ្យខ្ញុំប្រឆាំងជាមួយពុកឯងបងមិនសំដែងដើម្បីឲ្យអ្នកណាអាណិតបងឯងតែបងចង់បញ្ចេញតាប៉ិតតាមអ្វីដែលបងលើកឡើងគឺថាអតីតស្វាមីរបស់បងគឺមិនពេញចិត្តសម្រាប់ការងារសិល្បៈរបស់បងទេមុនពេលដែលលែងលះនោះចុះហេតុអីបានជាបងជំនះចិត្តរបស់គាត់នៅតែចូលការងារសិល្បៈបានការដែលបងចូលការងារសិល្បៈនេះក៏ព្រោះតែគាត់មានប្រពន្ធចង់ថ្មីមិនមកផ្ទះសំបីតែសាយខ្ចីកូនទី7របស់បងនេះកើត2012នេះសៃខ្ចីតាំងពីទុំពោះមិនដែលបានគាត់មកថែសំបីតែមួយថ្ងៃនៅពេលដែលសៃខ្ចីនៅពេតមកថែប្រពន្ធរហូតដល់ខ្ញុំទេទៅហៅគាត់ឲ្យគាត់មិនដែលមកឯងពេលដែលមកកំដរឈឺពោះសៃចុងទេចុះឡើងឆ្លោះទាំងយប់រត់ចោលផ្ទះកណ្ដឹងជួលផ្ទះ150នៅទួលតពូងគេរត់ចោលទាំងយប់ពេលបងសៃខ្ចីហ្នឹងពេលបងមកកំដរបងនៅពេតពេលសពសភីហ្នឹងគេឆ្លោះរត់ចោលផ្ទះជួលនឹងយប់អត់មកថែអត់មកថែប្រពន្ធសៃខ្ចីនៅពេលបិជរាកូនទី7របស់បងនេះ2012នេះគេឆ្លោះគ្នាគេរត់ចោលគ្នាទាំងយប់ទេទៅទេមកទេទៅទេមកឆ្លោះគ្នាហើយដល់ពេលមកកណ្ដោយប់ទី2មកកណ្ដោគាត់ដេកគាត់ដេកត្រាកខោខ្លីអាយ៉ាស់ខ្លួនអាយ៉ាស់ទាំងអស់កញ្ចក់នាងចុងគេហាយចុះគេអាយ៉ាស់ហ្មងយ៉ាស់ពេញទាំងអស់កញ្ចក់ហើយបងនៅសៃខ្ចីនៅពេតរឿងអីបានប្រច័នប្តីសំបីមកថែប្រពន្ធដើមនេះមិនថែនឹង2012កូនបិជ្ជរាកើតឆ្នាំរោងនឹង2012បងខ្លៃខ្ញុំក៏ដឹងដែរអត់មកថែទេអត់ឲ្យប្តីមកថែទេរោរឿងប្រច័នក្លុកខ្ញុំនៅពេលសៃខ្ចីឲ្យខ្ញុំស្លោឈាមស្លាប់ចាស់ពីដើមគេថាស្លោឈាមនៅពេលក្លុកពេលសៃខ្ចីនាងនឹងក្លុកពេលបងពេលទៅសៃចាស់បងរឹងមាំបងអត់ឈឺទេមិនឲ្យមកថែពេលទទួលស្គាល់នាងថាធ្វើជាប្រពន្ធទី2មិនឲ្យមកទៅប្តីមកដេកជាមួយបងមកយប់តាំងពីទុំពោះរហូតដល់កើតគាត់អាចដែរមកថែបងទេបងឈឺចិត្តបងក៏ដើរលេងសិល្បៈជាអាជីពថ្មីគាត់ថានៅធ្វើការក្រុមហ៊ុនដើម្បីបុគ្គលិកដដែលនៅថែកូនដដែលទៅមិនបាច់ធ្វើអីសិល្បៈមួយខែមួយថ្ងៃបានប្រមាណគាត់នឹងឲ្យមួយថ្ងៃប៉ុណ្ណឹងកុំទៅថតបងថាមិនអាចទេបែកហើយឈឺចិត្តពេកហើយបាទគេអត់មកផ្ទះទទួលស្គាល់គេប្រពន្ធទី1ទី2គេអត់មកផ្ទះឯងកូនឈឺ4 5ថ្ងៃអត់ប្រើមកផ្ទះបិទទូរស័ព្ទចោលទៀតកូនទេទៅថាសិក្ខាសាលាចង់ជួបប៉ាសិក្ខាសាលាថ្ងៃទីនេះចង់ជួបម៉ាក់ប៉ាសិក្ខាសាលាបាទបិទទូរស័ព្ទ5ថ្ងៃកាលនោះដឹងជប៉ុនក្រុមហ៊ុនតំកកាត់ដបងក្រុមហ៊ុនទី2តំកកាត់ដបងអញ្ចឹងគាត់បិទទូរស័ព្ទស្រីចុងគេថាចាំគេប្រាប់ប៉ាឲ្យតែអត់អញ្ចឹងណាអញ្ចឹងបងយកសិល្បៈនេះលួងចិត្តឲ្យឈឺចិត្តពេកកុំបានសិល្បៈនេះបងនឹងឈួតចោះពាក់ព័ន្ធជាមួយនឹងអង្គើហឹងសាដែលបងស្រីបានបង្ហោះជាសាធារណៈមុននេះតើជាអង្គើហឹងសាដែលបានកើតឡើងក្នុងពេលណាដែរហើយជាអង្គើហឹងសាដែលកើតមានតែម្ដងឬក៏មានច្រើនដងក្នុងជីវិតអពីពីរបស់បងស្រីមុនពេលលែងលះនោះបានពីមុនក៏មានដែរអូនអាដែលបងបង្ហោះបងផុសហ្នឹងបងប្រាប់ថាកោះខ្យល់មែនទេជាប់ដៃបងបង្ហោះលេងហ្នឹងណាបងវាយភ្លាមភ្លាមវាយជាប់ប្រហែលជា2-3ថ្ងៃទេតែបើសិនផុសភ្លាមព្រមខ្លាំងម្រាមដៃទាំងអស់ចាប់ផងវាយផងខៀវភ្នែកបែកឈាមមានទាំងអស់ចានឹងដល់ពេលបងដូចបងលេងសិល្បៈគាត់ទៅអូសពីផលិតកម្មមួយពងញ៉ាំបាយជាមួយប្អូន 3-4 នាក់ហើយឡើងគាត់ឡានហ្នឹងហើយលើក៏ដាក់ GPS បងទៅណាក៏ដឹងដែរអញ្ចឹងបងអត់ខ្លាចទេព្រោះបងមានសុតមិនខ្លាចភ្លើងហើយទៅណាក៏បងត្រូវអត់បញ្ហាព្រោះអីបងត្រូវតែទៅលេងចាប់អាជីពថ្មីបាទព្រោះកសាងក្រុមហ៊ុនជាមួយប្តីគឺគេមានថ្មីតហើយបាទគេថាអ្វីៗជារបស់គេខំប្រឹងអញ្ចឹងយើងត្រូវរកអាជីពថ្មីរបស់យើងបាទអញ្ចឹងគេវាយ3ឆ្នាំកន្លងតហើយស្នាក់ស្នាមដែលបងប្រហោះហ្នឹងបងຕົកទាំងអស់កាលដែលបងវាយបងមកយប់ព្រឹកឡើងបងដាក់ពាក្យលេងម្ដងហើយបាទតែពីមុនមានបាទច្បាច់កបងឆ្លោះគ្នាតាំងពីមានស្រីនឹងមកគឺឆ្លោះគ្នាជាមួយបងរហូតចំបាច់កលបែបនិយាយអត់ចេញមកទឹកកូនអត់ដឹងកូនទី3គេថាម៉ាក់ឆ្លោះគ្នាអញ្ចឹងឆ្កួតកូនឡើងហើយតាត់កធនកថាងបែកអាយះអាយយទាត់ទាំងហាលអាយះអាយយចំបាច់កអាយះអាយយថ្ងៃស្អីអាយះអាយយវាយតប់ហ្នឹងណាវាយូរឆ្នាំមកហើយគឺបងអត់ថាទេសំខាន់ចុងក្រោយធ្ងន់បំផុតវាយបងសន្លប់ហើយព្រលឹមឡើងមកដាក់ពាក្យបងប្តឹងនៅកន្លែងប៉ោះហើយនៅកន្លែងតំបន់គាត់វាយដំបងប្តឹងហើយប៉ុន្តែដាក់ពីម្ដងទៅឃើញថាប្តីកុំឲ្យមានឈ្មោះជាអាស្រូវជាប់គុកជាប់ច្បាប់អីមានស្រីថ្មីហើយថែមទាំងវាយប្រពន្ធក្នុងទឹមតាស៊ីវិលណាធ្ងន់ណាជាប់គុកណា
បាទត្រូវតែជាប់គប់ប៉ុន្តែបងមិនប្រដឹងឲ្យដកពាក្យមិនដឹងរឿងវាយដកចោះនៅខាងចិត្តសធាកុំឲ្យប្តីជាប់គុកកុំឲ្យចាប់ដាក់ខ្នោះទន្ទឹមនឹងពាក្យតាស៊ីវិលហើយគេនិយាយថាខមមិនអ្នកខ្លះបងប្អូនសណានចុងគេខមមិនថាម៉េចឃើញគេមានបានចំណែនគេមិនមែនលេងឲ្យចំណែនគេមិនមែនដល់នៅផុស Facebook ចំណែនដើររោរឿងគេនេះមិនមែនចំណែនទេអូនបាទបើបងចំណែនបងទុកអាតាស៊ីវិលបងធំណាស់តាស៊ីវិលដើម្បីគ្រប់គ្រងក្រុមហ៊ុនធំណាស់បងអត់ចំណែនទេខ្ញុំអត់ចំណែនខ្ញុំលះបងឲ្យនាងទាំងអស់លះបងឲ្យគាត់សោយសុខជាមួយនាងចុងព្រោះអីគេមកដេកជាមួយពុនដើមពេលគេលាមកដេកជាមួយពុនដើមគឺមិនដែលហ៊ានប្រាប់ត្រង់ទេដេកទេសនាឯអូនបាទសុំកូនមួយហុងសុយកូន2012នេះបាទយកប្រពន្ធទៅដេកទេសនាបងរុំមុខរមបាត់ម៉ាស់ទៅដេកទេសនាឲ្យប្រាប់ម៉ាយាយប្រាប់ម៉ាយាយសាច់ឈាមបងថាម៉ាយាយយំស្រែកឲ្យទៅគេមកដេកដេកទេសនានាំមកដេកទេសនាយកកូនហុងសុយមួយ2012នេះថាគេហៅខ្ញុំជាប្រពន្ធដើមមានសិទ្ធិត្រឹមត្រូវមិនអត់ហ៊ានប្រាប់មិចង់ត្រីចង់នឹងថាមកដេកទេសកូនអញ្ចឹងម៉ាយាយលួងចិត្តចៅថាចៅហើយស្រីល្អស្រីកំណានបានគេយកទៅដេកទេសនាស្រីមិនល្អគេមិនយកដែរគេស្រឡាញ់យើងឲ្យចៅលួងចិត្តចៅអញ្ចឹងហើយបងហ៎រុំពេលដេកហើយមកវិញបងឈឺចិត្តបងដេកយំរហូតថាហេតុអីជាប្រពន្ធដើមពេញច្បាប់អត់ហ៊ានមកដេកនៅក្រុមហ៊ុនដេកផ្ទះព្រោះបងគេបងប្អូនគេស្រីចង់មកធ្វើការក្រុមហ៊ុនហ្នឹង2នាក់ខ្លាចគេឃើញខ្លាចគេឃើញខ្លាចបុគ្គលឃើញថាមកដេកជាមួយប្រពន្ធដើមនេះនៅពេលគាត់ទៅខេត្តលួយអីវ៉ាន់ណាមកវិញប្រាប់នាងហ្នឹងថានៅកំពង់ស្ពឺទេបងនៅឆ្ងាយតាំងតាប៉ិតមកដេកជាមួយប្រពន្ធដើមបាទគាត់អត់ហ៊ានប្រាប់ថាមកដេកជាមួយយើងទេហេតុអីបងជាប្រពន្ធដើមតស៊ូ20ឆ្នាំអត់ហ៊ានប្រាប់នាងចុងថាមកដេកជាមួយប្រពន្ធតែចំពោះនាងដើមទៅដេកជាមួយគេបងលាទៅបងឲ្យទៅតែបើសិនជាលាមកដេកឲ្យបងដេកមកយប់ព្រឹកឡើងទៅវិញដឹងថាមានរឿងហើយយះកញ្ចក់យះមុខយះមាត់អស់ហើយជេរប្តីអតីហោងនៅមុខក្រុមហ៊ុនបុគ្គលិកបងក៏គាត់ដឹងដែរពីប្តីជាអីថាកូនចង់លោតវាយថារឿងចាស់ចាស់ຕົកកូនកូនទី2វាខឹងពេកដាក់ដៃបងថារឿងចាស់ចាស់ຕົកឲ្យម៉ាក់ដោះស្រាយកូនកុំវាយកុំធ្វើអញ្ចឹងវាខឹងណាស់វាខឹងណាស់ថាម៉េចមកជេរប៉ាវាអតីហោងកូនទី2បាទជេរប៉ាវាអតីហោងអាចុយម្រាយហែងអញទៅអីចឹងណារត់ចោលកូនហ្មងរត់ចោលកូនអញ្ចឹងណាដោយសារតែខឹងរឿងគាត់មកជុំជាមួយបងជុំជាមួយប្រពន្ធហ្នឹងដឹងរឿងជុំមួយប្រពន្ធដឹងរឿងឲ្យទៅមកដេកជាមួយបងដឹងរឿងដេករឿងរឿងរហូតអញ្ចឹងឲ្យបងបានថាជូនទាំងអស់ទៅបាទបងមិនទាន់ជូនទេបាទរហូតដល់គាត់វាយប្រើអំពើហិង្សាឈាមមុខឈាមមាត់វីដេអូក៏នៅដែរបងទ្រាំមានពុនចុងកូនមកកទេលក៏បងទ្រាំបាទបងទ្រាំបានឲ្យតែគេព្រមទទួលហៅគេមកនៅក្រុមហ៊ុនទៀតហៅស្រីចុងនៅកតុបក្រោមទៀតជាមួយបងវានាងនឹងសរសៃខ្ចីនៅក្រោមចុះហើយនាងទៅបានប្តីថ្មីថ្មីគេស្រឡាញ់ប្តីណាស់បងមិនបាច់ទៅនៅជាមួយអូនកតុបលើទេបាទប្រាប់រៀបចំឲ្យប្តីទាំងអស់ដូចថាជាម្ដាយម៉ាក់ធំជាប្រពន្ធដើមបាទចុះចំណុចមួយដែលបងប្រុសគាត់បានលើកឡើងប្រាប់ផ្ទះតារាធីវីថាធៀបពិតគឺភរិយារបស់គាត់ទី2ហ្នឹងគឺចិត្តលាយណាស់ហើយក៏ចង់រាប់រងចង់ល្អជាជាមួយនឹងបងស្រីដែរប៉ុន្តែមកពីបងមិនទទួលយកបាទតើចំណុចនេះបងមានការបកស្រាយយ៉ាងម៉េចដែរបងគាត់ថាប្រពន្ធចុងខ្ញុំចិត្តលាយណាស់ចុះបើចិត្តលាយហេតុអីពេលគេប្តីគេដែលគេទទួលស្គាល់ហើយមកដេកជាមួយប្រពន្ធដើមរោរឿងម៉េចហេតុអីនៅពេលកូនគេឈឺកាលហ្នឹងកូនទី6គាត់ឈឺនោមឈាមនោមចេញឈាមអត់មានមកមើលទេហើយដល់ទេមកមើលហៅទៅវិញភ្លាមគេមកតាមនាងនឹងចង់គេហៅមានឈាមណាមានឈាមណាដល់តាប៉ាវាឃើញប៉ាវាឃើញថាគាត់ឆ្លើយថាឈាមតាអូនឈាមតាគាត់តាក់ទងស្រីទាំងកូនក្នុងពោះម៉េចបាទរហូតដល់តែកូននឹងបានធំតិចកូននឹងឈឺឈឺហើយមានស្រីហើយបងដឹងថាគាត់នៅស្រីចុងរហូតមិនបងគាត់ថាមួយថ្ងៃនេះមួយថ្ងៃនោះកុំឲ្យប្រពន្ធឲ្យកូននឹកពេកក្រោយឡើងមួយអាទិត្យនេះមួយអាទិត្យនោះបាទកុំឲ្យប្រពន្ធកូននឹកពេកក្រោយឡើងកន្លះខែនេះកន្លះខែអត់រហូតដល់ឥឡូវគឺគាត់អត់ហ៊ានមកផ្ទះទេព្រោះនាងនឹងឲ្យតែមកផ្ទះដឹងរឿងមកផ្ទះដឹងរឿងហ្មងបើសិនជាគេមិនរស់រឿងប្តីមិនវាយអាយះចេញឈាមឲ្យតែមកគេមួយបងគេមួយកូនប្រពន្ធហ្នឹងគេមិនមែនគេមិនវាយចេញឈាមបែកអាយះកញ្ចក់អញ្ចឹងទេគឺថាបងទទួលយកទាំងអស់ចុងមិនចប់បងឃើញថាមិនអាចផ្សារភ្ជាប់នៅជាមួយគ្នាបានទេគ្រួសារនេះបងត្រូវដើរចេញបងដាច់ចិត្តទៅប្តីវាយហើយបងអត់យកធ្វើប្តីទៀតទេសុខចិត្តក្រលហាមអីឲ្យគេទៅសោយសុខជាមួយនារីចុងទៅព្រោះគេអត់មកផ្ទះ10ឆ្នាំហើយនៅធ្វើអីយើងចាប់អាជីពថ្មីទៅដើម្បីជីវិតថ្មីរបស់យើងឲ្យរីករាយបើសិនជាមិនមានសិល្បៈមកលួងចិត្តបងបងនឹងឈួតបងនឹងឈួតពាក់ព័ន្ធជាមួយនឹងករណីដែលបងប្រុសបានលើកឡើងថាបងប្រុសគាត់សុំបងបង់មួយខែ2000ដុល្លារជុំវិញសំណងដែលតុលាការបានកាត់ឲ្យគាត់ចែកមកឲ្យបងស្រីហ្នឹងណាតើបងទទួលយកដែរទេពីមុនបើសិនជាគាត់ព្រម
សូម្បីតែ500ក៏បងយកដែរ50000ហ្នឹងអត់ឲ្យរហូតដល់ឡូវហើយគាត់យកថា50000ហ្នឹងគាត់ខំប្រឹងទិញតុកបាយឲ្យខ្ញុំទិញសួនច្បារទិញកញ្ចក់ហ្នឹងគាត់ថា50000ហ្នឹងអញកាត់ទាំងអស់អញកាត់ទាំងអស់កុំច្រឡំនឹងឯងមានល្មើសកូនទិញអីដាក់ឲ្យកាត់ទាំងអស់តុកប្រហែល1000 2000កញ្ចក់នៅមុខផ្ទះប្រហែល1000គាត់កាត់50000ទាំងអស់លុយអញបងផ្ទះដែលថាទំដឹងក្រោយជួយលួសហ្នឹងឯងយើងលួសមានចិត្តលួសមួយកូនទាំង3តាំងពីដីតទេរហូតដល់បានផ្ទះនៅទៅហើយណាដល់ថ្ងៃដែលយើងចូលទៅនៅថ្ងៃដំបូងខែដំបូងក៏គាត់ចាប់ផ្ដើមបងឲ្យប៉ុណ្ណឹងយើងខំលួសដីតទេទៅហើយតាំងពីខែដំបូងដីតទេអត់ដឹងផ្ទះនឹងណាទេពីអ្នក3អ្នកម៉ែកូនចេះលួសទៅបាទហើយម៉ែនេះក៏ទទួលសម្ពាធទៀតមិនមែនលួសធម្មតាទេគេថាយើងយកលុយចាយខុសខ្ទង់យកទៅណាមិនចេះសល់សោះបាទយើងឆ្លៀតលួសដីតទេបើមិនឆ្លៀតឥឡូវបើមិនឆ្លៀតពីមុនឥឡូវកាន់តែថ្លៃទៀតណាបាទអញ្ចឹងណាអញ្ចឹងទៅគាត់ថាអញខំលួសផ្ទះឲ្យផ្ទះហ្នឹងអញលួសអស់$40,000ទៅហើយហើយការកូន12000គាត់ថាសហុយទៅបាត់ដបងចុះឡើងនៅបវលនេះអស់4000ទៅទៀតចុងមិនចប់ហាត់ចុះផាត់ឡើងទាំងតុកបាយទាំងកញ្ចក់បងត្រូវជិះពាក់គាត់វិញបាទត្រូវជិះពាក់គាត់វិញ50000ត្រូវប្រពន្ធនេះពាក់គាត់វិញបាទពាក់គាត់វិញបងអត់សុខចិត្តទេបើសិនជាបងជិះពាក់គាត់វិញអញ្ចឹងអត់មងបាច់សម្រាប់ចំហរបស់បងស្រីក្នុងពេលនេះតើបងស្រីយល់ព្រមឲ្យបងប្រុសដែលជាអតីតស្វាមីនឹងរំលោះជូនបងស្រីក្នុងមួយខែ$2,000ពាក់ព័ន្ធជាមួយនឹងថវិកា50000នៅតុលាការបានកាត់ឲ្យផ្ដល់ជូនដល់បងសេនឹងដែរទេបាទមកដល់ពេលនេះហើយខ្ញុំលេងទទួលហើយលុយការបងលួសព្រោះអីខ្ញុំរង្វងរាប់ឆ្នាំហើយគាត់អត់ព្រមធ្វើពី3000ដាក់ទ្រព្យបាត់កងរហូតដល់1000រហូតដល់500គាត់អត់ព្រមធ្វើតាមគាត់ថែមទាំងបើសិនជាទាឲ្យទៅទាលុយមលួសទាលុយអីព្រោះគាត់ទាលុយកាក់កងរឿងគាត់ចំណាយលើយើងលើតុកបាយលើអីដែរដែរហ្នឹងឯងអញកាត់ទាំងអស់ជួនណាជាដែលចាំចោមភ្នល់តាណាទៅអញយកកូនតាអញ4អ្នកចេញកូននឹងឯងតាណាទៅតែអញខ្វល់ទេជីវិតយើងបែកគ្នាជីវិតយើងរៀងខ្លួនហើយហើយឲ្យលុយនេះ$1,000មិនមែនឲ្យស្អីទេឲ្យមួយអាទិត្យ200មិនឲ្យម្ដងទាំងបាច់ទេឲ្យម្ដង200ហ្នឹងថាចៃចេះធំផងចេះរិះធំផងបងក៏ឈប់កាន់លុយបែរ4-5ដងឲ្យកូនកាន់វិញទៅវាដល់ពេលកំណត់ដែលខ្ញុំត្រូវយកទាំងអស់យកតែ3ធ្វើដើមទុនរូស៊ីបើខ្ញុំយកបន្តិចបន្តិចអញ្ចឹងចាយតេះតេះអស់មិនដឹងយកធ្វើការអីរូស៊ីអីកាត់ឌីលក្បាលខ្ញុំទៀត20ឆ្នាំហើយឌីលខ្ញុំរហូតឌីលខ្ញុំរហូតឌីលខ្ញុំរត់តែងើបមុខអីមិនរួចឥឡូវដូចចង់ស ай វិសាទហ្នឹងប្តីឌីលពេងឈប់ឲ្យគាត់ប្រមាទទៀតហើយយកទាំងដុំតែម្ដងយកទាំង50000ទាំង50000តែម្ដងទៅព្រោះអីគាត់ខាងចុងខាងអីគេគ្រៀងខ្លាំងណាស់ comment ជេរប្រមាទជេរប្រមាទឲ្យសោយសុខចោះខ្ញុំអាសាច់ឈាមស្រស់របស់ខ្ញុំជូនអ្នកទាំងអស់ហើយខ្ញុំសុខចិត្តដែរចេញខ្ញុំតស៊ូទាំងប្រមាណយោចាស់ខ្ញុំចង់រំលឹកឯងអត់ចង់រំលឹកឯងអត់ចង់រំលឹកតែប្តីខ្ញុំរួចតែអ្នកនៅទីណាជោគជ័យក្រុមហ៊ុនទី2ទី1ទី2អ្នកនៅទីណាអ្នកមកយោស្រួលស្រួលហើយអ្នកសុបាយហើយខ្ញុំដើរចេញខ្ញុំសុខចិត្តដើរចេញយោចាស់កាលពីបាត់ដៃទៅទេរហូតប្តីខ្ញុំពាក់កែ80រហូតពាក់កែ150រហូតដល់1500ខ្ញុំអត់បានចាយទាំង1500ទេដេញតុងទីនណាដេញតុងទីន$10,000ដាក់ភីហ៊ុនមកបាន20ភីហ៊ុនក្រុមហ៊ុនចាស់រហូតដល់ក្រុមហ៊ុនថ្មីខ្ញុំលួងចាយបងថ្លៃខ្ញុំបាន $90,000ដើម្បីដាក់ក្រុមហ៊ុនថ្មីផ្លេចអស់ហើយអ្នកផ្លេចអស់ហើយប្តីក៏ផ្លេចបងថ្លៃសង្ឃឹមថាស្ដាប់ clip ហ្នឹងគាត់ដឹងលួងគាត់ថាប្អូនរ៉ូស៊ីពិតប្រកបនៅពេលពីមុនមកគាត់មិនដែរស្គាល់មិនដែរស្គាល់តម្លៃប្អូនគាត់បង្កើតដែលមានតម្លៃរ៉ូស៊ីពិតប្រកបទេប៉ុន្តែប្រពន្ធអង្វរបងថ្លៃគាត់មិនដែរធ្លាក់ឲ្យណាមរៀលលុយខ្មែរចែខ្ញុំស្រួយកៅចែ99ហៅគាត់អញ្ចឹងចោះចែលៀងគាត់ធ្លាក់$90,000ឲ្យខ្ញុំរ៉ូស៊ីខ្ញុំហ៊ានធានាដាក់ក្បាលកូនទាំង7ថាចែ$90,000គ្មានឲ្យបាត់មរៀលលុយខ្មែររបស់ចែខ្ញុំអង្វរគាត់បានឲ្យធ្លាក់$90,000នៅពេលកូនខ្ញុំកើតភ្លាមគាត់ធ្លាក់ទុន $90,000គុណសម្បត្តិខ្ញុំឥឡូវវាបាត់អស់ទៅហើយលក់ភីហ៊ុនពីក្រុមហ៊ុនចាស់បានលុយមកបញ្ចូលជាមួយក្រុមហ៊ុនថ្មីគឺអស់ហើយលីងគុណសម្បត្តិដែលខ្ញុំវតាំងតកែចាស់ឲ្យទិញភិហ៊ុនហ្នឹងទៅមិនចង់នៅទីហ្នឹងទៀតទេចង់មកបង្កើតក្រុមហ៊ុនថ្មីខ្លួនឯងគឺគុណសម្បត្តិប្រពន្ធដើមគឺអស់រលីងហើយហើយអ្នកដែលខមមិនថាខ្ញុំច្នៃណាលេងប្តីហើយច្នៃណែឃើញគេមានបានមិនមែនទេបើសិនជារឿងហ្នឹងធ្លាក់ដល់អ្នកណាតើអ្នកទទួលបានអត់បើរឿងហ្នឹងធ្លាក់ដល់គ្រួសារអ្នកកូនអ្នកឬក៏ប្អូនអ្នកគឺឬក៏ម្ដាយរបស់អ្នកតើអ្នកទទួលបានអត់អយុត្តិធម៌ចំពោះប្រពន្ធដើមប្រពន្ធចង់បកក្បាលមកខំទទួលស្គាល់គេហើយគេបកក្បាលមកខំយើងវិញនេះហើយប្តីឥឡូវភ្លេចអស់ហើយអតីតកាលភ្លេចអស់ហើយប្តីឥឡូវភ្លេចអស់ហើយអតីតកាលភ្លេចអស់ហើយ
ភ្លេចអស់ហើយចឹងហើយបងខ្ញុំសម្រាប់ចិត្តមកផ្ទះតារាដើម្បីឲ្យគាត់ជួយផ្សព្វផ្សាយរោគយុទ្ធធរឲ្យខ្ញុំឃ្លីបទី1ឃ្លីបទី2នៅពេលដែលឃើញឃ្លីប1ទី1ទី2ផ្ទុះទូទាំងប្រទេសគាត់ឆ្លៀតមកបងមលួសឲ្យខ្ញុំមកខែ2000ខ្ញុំអត់ទទួលយកទៀតទេខ្ញុំសុំ50000ដាច់មកចុះប្រសិនបើគាត់នៅតែប្រកាន់ចំហបងរំលោះហើយមិនព្រមផ្ដល់នៅសំណង50000ដុល្លារជូនបងតើបងនឹងមានកម្រងធ្វើអ្វីបន្តទៀតបើគាត់មិនព្រមបងលុយឲ្យខ្ញុំតាមសាក្រមអនុវត្តតឡាកាចំនួន50000ដុល្លារហ្នឹងទេខ្ញុំនឹងដាក់ពាក្យបណ្ដឹងបន្ថែមទៀតពីលើអំពើហិង្សាមកលើខ្ញុំរាប់ខែឆ្នាំខ្ញុំមានវីដេអូចំផុសតាមខ្ញុំមានរូបច្រើនខ្ញុំនឹងដាក់ពាក្យបណ្ដឹងនឹងបន្ថែមទៀតដែលគាត់ប្រើអំពើហិង្សាចំពោះខ្ញុំរាប់កាយឆ្នាំខ្ញុំអត់នេះខ្ញុំដាក់ប្តឹងទៅទៀតព្រោះខ្ញុំប្តឹងទុកយូរហើយនៅពេលវាយម្ដងខ្ញុំប្តឹងខ្ញុំប្តឹងទុកហើយប៉ុន្តែខ្ញុំអាណិតប្តីថាទុកគេទៅយូរឲ្យគាត់កុំឲ្យជាប់គុកជាប់អីចឹងជាប់ច្រវាក់ចឹងនាំមកកូនខ្មាស់គេអញ្ចឹងខ្ញុំត្រូវដាក់ពាក្យម្ដងនឹងសាថ្មីអំពីអំពើហិង្សាលើរូបរាងកាយរបស់ខ្ញុំនៅពេលគាត់កំពុងមានស្រីហើយវាយខ្ញុំទាំងខ្ញុំនៅតាសវិលជាមួយខ្ញុំបណៃសពបែបយ៉ាងប្រើអំពើហឹង្សាវាយទាំងកូនស្រីទៀតហើយកូនស្រីមកជាសាក់សៃក៏វាយកូនដែរវាយទាំងខ្ញុំវាយទាំងកូនស្រីខ្ញុំទៀតថាកូនស្រីកាន់ជើងម៉ាក់ហើយអារឿងអំពើហឹង្សានេះខ្ញុំមានផុសតាំងគ្រប់គ្រាន់ព្រោះខ្ញុំសន្សំទុកខ្ញុំទុកជាយូរហើយខ្ញុំទុកមានឯកសារទាំងវីដេអូទាំងរូបមានទាំងអស់ខ្ញុំអត់កុហកទេខ្ញុំអត់កុហកទេខ្ញុំនឹងបង្ហាញខ្ញុំនឹងប្តឹងសាជាថ្មីមួយលេងបយូធីនាំចូលផ្ដាច់មុខសាប៊ូកក់សក់ EGG 2កូរ៉េផលិតផលថែរក្សាសម្រស់ ML7 និង MM Queen AK7 ជាជម្រើសនៃសម្រស់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ HSKL ជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងម៉ាក KKH និងផលិតផលសុទ្ធៗជាច្រើនផ្សេងទៀតមកពីកូរ៉េអបេតងផេនផាយូធីក៏មានរសជាតិថ្មីមួយទៀតគឺ Blackin Yogurt រសជាតិកាន់តែអស្ចារ្យសុភា Skin Care ឯកទេសព្យាបាលមុខមុនមុខជួមមុខអាចរុយនិងស្នាមផ្លែអានគីតឡនមានលក់ឈុតមុខ 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin ម៉ានុតគុតគងហូលផាមួងខ្មែរគ្រប់ប្រភេទចង់បានអាហារគ្មានជាតិគីមីផលិតផលខ្មែរផ្លែឈើស្រស់ស្រស់សូមចូលទៅកាន់ផេកផ្សារធម្មជាតិ24ផលិតផលធម្មជាតិ ONM អ្នកឯកទេសព្យាបាលគ្រប់បញ្ហាស្បែកមុខបនសាបជាតិគីមីជួយចិញ្ចឹមនិងបំប៉នស្បែកមុខធ្វើឲ្យមុខសរម៉ត់ថ្លារលោងក្មេងជាងវ័យ